ຄວຍນໍຕິນີ້ການປະກວດປະເຈງຮຽນສົດລູຍປະກວດປະເຈງຖືການງານສັງຄົມມັນ บ่ให้นៅកន្លែងខ្លះឥឡូវដើរសំរៃនឹងដោយបិណ្ឌគូលក់បណ្ដឹងលក់ទៅអីអាផ្កាក់អីផ្សេងផ្សេងប៉ុន្តែរឿងអាវុធជារឿងមួយអាវុធមិនសម្រាប់ប្រទេសទេអាវុធមិនធ្វើខុសទេមនុស្សនេះឯងបាទមនុស្សនេះឯងក៏ភ្លើងគេផលិតមក ព្រោះប្រើត្រូវដើម្បីការពារសុខសន្តិភាពការពារសន្តិសុខអានេះតែត្រូវការកុំយកទៅប្រើដើម្បីប្លន់គេដើម្បីគម្រាមគេអញ្ចឹងត្រូវការការបដោះអប់រំឆន្ទៈអាជីវិស័យក្មួយៗបាទក្មួយៗយុវជនយុវនារីក្មួយៗគឺថាជំទង់ គឺជាវ័យមួយដែលចង់ឃើញអីប្លែកៗខ្លះហានត្រូវហើយតែកុំខ្លះហានផ្លូវខុសទហានផ្លូវខុសត្រូវច្បាប់តម្រង់ទិសដើម្បីបានសុខទាំងអស់គ្នា